OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងបង្រៀនពុកម៉ែបងប្អូនទាំងអស់គ្នាអំពីការរកលុយនៅក្នុងកម្មវិធីមួយបាទកម្មវិធីនេះគឺរកលុយស្រួលមែនទែនអ្នកនរគ្រាន់តែយើងផុសវីដេអូហើយនឹងយើងមើលវីដេអូគឺបានលុយហ្មងហើយកម្មវិធីនេះគឺជាកម្មវិធីរបស់ប្រទេសគេទេអ្នកនរគ្នានេះគឺកម្មវិធីនេះអ្នកទាំងអស់គ្នាចូលមកចាំខ្ញុំប្រាប់របៀបរកលុយបាទអីនេះគឺវីដេអូអ្នកនរគ្នាគ្រាន់តែយើងចុច play វាមកវាដើរនាទីឲ្យយើងដើម្បីបានកាក់ហើយកាក់ហ្នឹងយើងអាចដូរជាលុយបានអ្នកនរគ្នាOK នេះអ្នកនរគ្នានេះឃើញអាពណ៌លឿងនៅក្រោមហ្នឹងឯងអាហ្នឹងគឺនៅពេលដែលវាពេញទៅវាបានកាក់អ្នកនរគ្នាដល់ពេលយើងចុចបើកវាមក OK យើងចុច open វាមកយើងបើកយកកាក់អ្នកនរគ្នា easy easy អ្នកនរគ្នាគឺងាយស្រួលមែនតើហើយអានេះគឺកងបង្វិលយើងបង្វិលរាល់ថ្ងៃបាន3ដងអ្នកនរគ្នាយើងបង្វិលវាដើម្បីយកកាក់ហើយនឹងលុយអ្នកនរគ្នាវាមានចាប់ពី1ដុល្លារចុះក្រោមអ្នកនរគ្នាOK ឥឡូវខ្ញុំចាប់ដើមបង្វិលចាំតិចអ្នកនរគ្នាខ្ញុំបង្វិលវាហើយ OK បានមួយសេនអ្នកនរគ្នាបានមួយសេនហ្នឹងហើយខ្ញុំនៅសល់មួយទៀតអ្នកនរគ្នាយើងវិលឲ្យបានមួយទៀតមកហ្នឹងវា free អ្នកនរគ្នាបាន3សេនអ្នកនរគ្នាអញ្ចឹងយើងបាន4សេនបាទហើយអ្នកទាំងអស់គ្នាគឺងាយស្រួលលេងមែនទែនកម្មវិធីនេះហ្នឹងហើយអ្នកទាំងអស់គ្នាបើអញ្ចឹងបើសិនជាយើងចង់វិលទៀតអញ្ចឹងយើងត្រូវតែមើលពាណិជ្ជកម្មវាឲ្យចប់សិនអ្នកនរគ្នាបានវាឲ្យយើងវិលដើម្បីយកកាក់ឬមួយក៏យកលុយអ្នកនរគ្នាOK ហើយខ្ញុំចាប់ដើមវិលហើយមិញពាណិជ្ជកម្មវាអ្នកនរគ្នាOK បានមួយសេនទៀតអ្នកនរគ្នាហើយដល់មកយើងចុចមើលវាទៀតមកហើយវាលោតពាណិជ្ជកម្មប្រហែលជា5វិនាទីអីហ្នឹងហ្នឹងហើយយើងចុចខ្វែងវាមកយើងចុចខ្វែងវាទៀតមកហើយយើងចុចឲ្យវាវិលកងហ្នឹងទៅOK នេះវាបានជាកាក់វិញអ្នកនរគ្នាយើងចុចទៀតមកអ្នកនរគ្នាចុចតវាអស់ហើយអ្នកនរគ្នាលេងឲ្យយើងចុចចុចខ្វែងវាមក OK ចុចខ្វែងទៀតយើងចុចវិលទៀតមកអ្នកនរគ្នាOK បានអានេះបានកាក់ដែរហ្នឹងហើយអ្នកនរគ្នាហើយអ្នកនរគ្នាឃើញលុយហ៎ហើយឃើញកាក់អត់អ្នកនរគ្នាចុចចេញមកក្រៅមកហើយបន្ទាប់មកហ្នឹងហើយអ្នកនរគ្នាហើយបន្ទាប់មកយើងចុចចេញមកក្រៅមកគឺយើងឃើញសញ្ញាមួយអ្នកនរគ្នាសញ្ញាកណ្ដឹងហ្នឹងយើងចុចពីលើវាមកហើយនេះគឺជាព័ត៌មានទិន្នន័យដែលវាផ្ញើយើងឧទាហរណ៍យើងផុសវីដេអូអីអញ្ចឹងទៅវាបានសម្រេចអញ្ចឹងអ្នកនរគ្នានេះគឺជាវីដេអូដែលខ្ញុំផុស copy link ពី YouTube ដើម្បីផុសនៅក្នុងហ្នឹងអ្នកទាំងអស់គ្នាOK នេះគឺជាវីដេអូដែលខ្ញុំ copy link ពី YouTube មកអ្នកនរគ្នាឲ្យផុសនៅក្នុងហ្នឹងហើយគឺបានចំនួន100 like ជាងហើយហើយ share មួយនិង comment អត់ទាន់បានទេអ្នកនរគ្នាហើយយើងគ្រាន់តែ share ក៏បានលុយដែរអ្នកនរគ្នាកម្មវិធីនេះហ្នឹងហើយអ្នកនរគ្នាតើមកយើងចុចចេញមកក្រៅទៀតមកយើងចុចចេញមកក្រៅទៀតហើយយើងចុចសញ្ញាព្រួញខាងលើចេញមកក្រៅទៀតមកអ្នកនរគ្នាហើយនេះគឺជាអ្នកដែលចុច like វីដេអូដែលយើង copy ផុស YouTube មិញអ្នកនរគ្នានេះសុទ្ធតែអ្នកចុច like យើង OK ឥឡូវយើងចុចចេញមកក្រៅអស់មកអ្នកនរគ្នាចុចចេញមកក្រៅអស់មក OK ហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញកន្លែងមួយកន្លែង open ហ្នឹងគឺយើងបានវ័នអញ្ចឹងយើងចុចបើកវាមកបើកទៀតមកអ្នកនរគ្នាបានកាក់អ្នកនរគ្នាយើងបានជាកាក់ហ្នឹងហើយយើងបានជាកាក់រួចហើយយើងចុច play វីដេអូមកវានឹងដើរទៀតអ្នកនរគ្នាអាកន្លែងពណ៌លឿងហ្នឹងនៅពេលដែលវាដើរពេញទៅគឺវាបានកាក់អ្នកនរគ្នាដល់មកយើងចុចចូលមើលកន្លែងដដែលនេះមកយើងឃើញកន្លែងនេះយើងចុច open វាមកហើយមកយើងចុចបើកយកកាក់វាមក56 59 36 អញ្ចឹងទៅ អញ្ចឹងកាក់ហ្នឹងយើងដូរជាលុយបានអ្នកនរគ្នា 1000 កាក់យើងដូរបាន1សេន។ អូខេ ហើយកន្លែងនេះគឺជាកន្លែងដកលុយ អឺកន្លែងហ្នឹងគឺជាកន្លែងដកលុយ គឺយើងដកលុយតាម PayPal អ្នកនរគ្នា កម្មវិធី PayPal។ ហើយចាំវីដេអូសារក្រោយ ខ្ញុំនឹងបង្រៀនអ្នកនរគ្នាអំពីការបង្កើត account PayPal អ្នកនរគ្នា។ ហើយនេះគឺជាកន្លែងដែលយើងទិញកាក់អ្នកនរគ្នា យើងប្រើលុយទិញកាក់វិញ។ ហើយនេះគឺជាទិន្នន័យដែលយើងដកលុយពីកម្មវិធីហ្នឹងហ្នឹងហើយ។ វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នា។ អរគុណសម្រាប់ការមើលរបស់ពុកម៉ែបងប្អូនអរគ្នា។ ជួបគ្នានៅវីដេអូក្រោយអ្នកនរគ្នា។